ការដែរ បងពិការដែរ បាទជំរាបសួរលោកយាយបាទលោកយាយនៅផ្ទះមួយចៅពីរនាក់មិនឃើញចៅម្នាក់ នៅមួយពៅ មានចៅពីរនាក់បាទ ចៅ3នាក់កូន3នាក់មើល ចុះចៅមិញរត់ទៅណាប្រិចបាត់ ណោះតែអង្គវា អូទៅ មក ទៅអ៊ំ មកវត្តមិញណាមក បាទ តាមស្គាល់ឲ្យវា ចុះលោកយាយបានផ្សារអីនៅព្រឹកហូបបាយ បាន បាទ បាយប៉ុណ្ណេះដែរ ដើរបានតែ គុណជន ដើរបានចិត្តចិត្តឯលោកយាយណា បាទចិត្តចិត្តទៅ ចឹងខ្ញុំតំណាងឲ្យយុវជនបូជាការពារយុទ្ធធម៌ថ្ងៃនេះខ្ញុំយកថវិកាហើយកមីត្រីស្អៀវជូនដល់លោកយាយជូនពរលោកយាយឲ្យសុខភាពធូរឡើងវិញ ចាមកគឺឲ្យបងតាកូនមកជាជួយថែរក្សាកូនទាំងអឲ្យរស់ចេះតែបានចេះតែមានទៅកន្លែងណាទីណាឲ្យកូនឡើងបនឡើងសាក់តែមានចឹងទៅអាយុវែងណាកូនណា សាធុសាធុខ្ញុំសូមជម្រាបលាលោកយាយទៅសិនណា ចា។